បាទសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel Don Bosco ជាទីមេត្រីសូមចុចប៊ូតុង Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវអត្ថបទជារៀងរាល់ថ្ងៃសម្រាប់ថ្ងៃនេះផងដែរខ្ញុំបាទក៏សូមធ្វើការជម្រាបជូននៅអត្ថបទមួយដែលមានចំណងជើងថាឆ្នាំណាខ្លះដែលអាចនាំលាភធំដល់អ្នកបើពេលចូលដល់ឆ្នាំ2020សម្រាប់ថ្ងៃនេះខ្ញុំបាននឹងធ្វើការជម្រាបជូននៅបើឆ្នាំបាទទាំង12គឺមានឆ្នាំមួយចំនួនដែលអាចនាំលាភធំដល់អ្នកបាទគឺពុកម៉ែបងប្អូនដែលកើតឆ្នាំទាំង12នៅបាទឆ្នាំ2020ខាងមុខនេះអញ្ចឹងខ្ញុំបាននឹងធ្វើការជម្រាបជូននៅអត្ថបទទាំងស្រុងដូចតទៅយើងឃើញថាឆ្នាំ2020គឺកាន់តែខិតជិតចូលមកដល់ហើយតើអ្នកបានដឹងឬនៅថាមានឆ្នាំណាខ្លះដែលអាចនឹងនាំលាភសំណាងបានល្អៗដល់ខ្លួនអ្នកផ្ទាល់បើមិនទាន់បានដឹងបាននៅឡើយទេសូមមកបាទទស្សនាការរៀបរាប់នៅឆ្នាំនីមួយនីមួយដែលបង្ហាញថាឆ្នាំណាដែលជាឆ្នាំមានបាទសំណាងហើយឆ្នាំណាខ្លះដែលមិនមានបាទសំណាងនាឆ្នាំ2020ខាងមុខនេះអញ្ចឹងអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំជាដំបូងគេនេះគឺត្រូវជាមួយនឹងបពុកម៉ែបងប្អូនដែលកើតឆ្នាំជូតឆ្នាំដែលនឹងនាំលាភសំណាងមកដល់បពុកម៉ែបងប្អូនដែលកើតឆ្នាំជូតនោះគឺមានបាឆ្នាំចំនួន3បាទគឺមានឆ្នាំបាវកឆ្នាំឆ្លូវនិងឆ្នាំរងអញ្ចឹងសម្រាប់បាទឆ្នាំជូតគឺមានតែឆ្នាំ3នេះទេដែលអាចនាំលាភធំដល់អ្នកបាននេះបើឆ្នាំ2020ខាងមុខនេះសម្រាប់បើលេខ2គឺបើឆ្នាំបើឆ្លូវអ្នកដែលកើតបើឆ្នាំឆ្លូវបាទឆ្នាំដែលនឹងនាំលាភសំណាងដល់អ្នកដែលកើតឆ្នាំឆ្លូវគឺមានបាទ3ឆ្នាំផងដែរគឺមានឆ្នាំសាញ់ឆ្នាំជូតនិងឆ្នាំរកាអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំឆ្លូវឆ្នាំទាំង3ដែលខ្ញុំបាទបានជម្រាបជូននេះគឺនឹងអាចនាំលាភធំដល់អ្នកនៅពេលចូលដល់ឆ្នាំ2020សម្រាប់បើអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំខាលបាទឆ្នាំខាលឆ្នាំដែលនឹងនាំលាភសំណាងដល់អ្នកបាទគឺមានបាទឆ្នាំចំនួន3ផងដែរគឺឆ្នាំកុលឆ្នាំមមីនឹងឆ្នាំចអញ្ចឹងសម្រាប់អ្នកដែលកើតឆ្នាំខាលគឺមានបាទតែឆ្នាំ3នេះទេដែលនាំបាទលៀបធំដល់អ្នកពេលចូលដល់ឆ្នាំ2020បាទសម្រាប់ឆ្នាំជាបន្តទៅទៀតនេះគឺត្រូវជាមួយនឹងបាទអស់លោកអ្នកដែលកើតឆ្នាំថោះបាទទី4នោះគឺឆ្នាំថោះឆ្នាំដែលនឹងនាំលាភសំណាងដល់អ្នកបាទគឺបាទមានដូចជាឆ្នាំរងឆ្នាំកុលឆ្នាំមមែអញ្ចឹងអស់លោកអ្នកដែលកើតឆ្នាំថោះឆ្នាំដែលអាចនាំបាទភាពបាទហេងហេងក៏ដូចជាលាភសំណាងនាឆ្នាំ2020គឺមានតែឆ្នាំចំនួន3នេះតែប៉ុណ្ណោះបាទខ្ញុំបាននឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺចូលដល់បាទអ្នកដែលកើតឆ្នាំរង
លោកអ្នកដែលកើតឆ្នាំរោងឆ្នាំដែលនឹងនាំលាភសំណាងដល់អ្នកបាននីបាឆ្នាំ2020គឺមានដូចជាឆ្នាំរកាឆ្នាំជូតនិងឆ្នាំវកបាទរីឯបាឆ្នាំជាបន្តទៅទៀតនេះគឺដល់លោកអ្នកដែលកើតឆ្នាំម្សាញ់ពុកម៉ែបងប្អូនដែលកើតឆ្នាំម្សាញ់ឆ្នាំដែលនឹងនាំលាភសំណាងដល់អ្នកគឺមានបាចំនួន3ផងដែរនោះគឺមានដូចជាឆ្នាំវកឆ្នាំរកានិងឆ្នាំឆ្លូវហើយសម្រាប់បាឆ្នាំជាបន្តទៅទៀតនោះគឺបាពុកម៉ែបងប្អូនដែលកើតឆ្នាំមមីបាទឆ្នាំដែលនឹងនាំលាភសំណាងដល់អ្នកគឺមានចំនួន4គឺមានដូចជាឆ្នាំមមែឆ្នាំខាលឆ្នាំចនិងឆ្នាំរោងសម្រាប់អស់លោកអ្នកដែលកើតឆ្នាំមមែបាទឆ្នាំដែលនាំលាភសំណាងដល់អ្នកនោះគឺមានដូចជាបាទពុកម៉ែបងប្អូនដែលកើតឆ្នាំមមីឆ្នាំកុលនិងឆ្នាំថោះអញ្ចឹងលាភសំណាងដែលនឹងកើតមានដល់អស់លោកអ្នកដែលកើតឆ្នាំមមែគឺមានបាទចំនួន3ឆ្នាំនេះបាទដែលមានលៀបសំណាងខ្ញុំបាទសូមធ្វើការបង្ហាញជូននៅបាទឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតនៅក្នុងបាទឆ្នាំវកបាទពុកម៉ែបងប្អូនដែលកើតឆ្នាំវកឆ្នាំដែលនឹងនាំលៀបសំណាងដល់អ្នកមានចំនួន3ផងដែរគឺមានដូចជាឆ្នាំម្សាញ់ឆ្នាំរោងនិងឆ្នាំជូតបាទនាឆ្នាំ2020នឹងទទួលបាននៅលៀបសំណាងដ៏ធំជាក់ជាពំខានរីឯឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតឆ្នាំរកាអ្នកដែលកើតឆ្នាំរកាឆ្នាំដែលនឹងនាំលៀបសំណាងដល់អ្នកមានដូចជាឆ្នាំរោងឆ្នាំម្សាញ់និងឆ្នាំឆ្លូវបាទរីឯឆ្នាំជាបន្តទៅទៀតនោះគឺដល់បើអស់លោកអ្នកដែលកើតឆ្នាំចឆ្នាំដែលនឹងនាំលៀបសំណាងដល់អ្នករួមមានដូចជាបាទឆ្នាំថោឆ្នាំមមីនិងឆ្នាំខាលសម្រាប់ឆ្នាំជាបន្តទៅទៀតនេះគឺដល់អស់លោកអ្នកដែលកើតឆ្នាំកុលឆ្នាំដែលនឹងនាំលៀបសំណាងដល់អ្នកមានដូចជាបាទអស់លោកអ្នកដែលកើតឆ្នាំខាលឆ្នាំថោនិងឆ្នាំមមែឆ្នាំរោងអញ្ចឹងសម្រាប់អ្នកដែលកើតនៅក្នុងឆ្នាំកុលគឺមានឆ្នាំចំនួន4ដែលអាចនាំលៀបសំណាងនេះបាទឆ្នាំ2020អញ្ចឹងនេះគឺជាឆ្នាំដែលអាចនាំលាភសំណាងធំដល់លោកអ្នកនាឆ្នាំ2020បាទអញ្ចឹងសូមពុកម៉ែបងប្អូនដែលកើតឆ្នាំទាំង12សូមបាទធ្វើការបាទជ្រើសរើសឆ្នាំបាទដែលមានគេហៅថាអាចនាំលាភសំណាងដល់អ្នកបាននាឆ្នាំ2020ដើម្បីប្រកបការងារក៏ដូចជាបាទធ្វើការអ្វីមួយរួមជាមួយនឹងឆ្នាំទាំងនោះដើម្បីទទួលបាននៅលៀបធំទាំងអស់គ្នាបាទសូមពុកម៉ែបងប្អូនដែលគាំទ្ររូបខ្ញុំបាទសូមជួយចុចប៊ូតុង Subscribe និងជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅបាទហោរាសាស្ត្រប្រចាំថ្ងៃជារៀងរាល់ថ្ងៃបន្ថែមទៀតព័ត៌មានទាក់ទងជាមួយនឹងសុខភាពនិងសម្រស់ក្បួនទស្សន៍ទាយដែលខ្ញុំបាទនឹងធ្វើការស្វែងរកយកមកចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាផងដែរពីខ្ញុំដុនមូស្កូសូមអរគុណនិងសូមជម្រាបលាក៏ប៉ុន្តែខ្ញុំបាទក៏សូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាសូមឲ្យឆ្នាំ2020ខាងមុខនេះនឹងជួបតែបាទរឿងល្អៗហេងហេងបាទសម្រាប់ឆ្នាំ2020ទាំងអស់គ្នាណាបាទពីខ្ញុំដុនមូស្កូសូមអរគុណសូមជម្រាប